តាពេទ្យមកតា អើយបងពេទ្យនឹងគាត់មិនពេទ្យនឹងតែចឹងទេបងបើយើងផឹកអត់ហៅអើបងតោះតោះតោះពេទ្យឯងមានរឿងអីបើអារម្មណ៍មកល្អបាច់ចាក់ក៏បានដែរពេទ្យតែឯងជួយគិតមើលខ្ញុំមកដល់កូនតែមិនហៅផឹកអីមិនទេអត់ផងអាណាមិនខឹងជម្រាបសួរបែ អឺមៀបសួរអូហែងផងកូន បងសេរីបែយំអើយកុំគិតច្រើនហៅអញអូ ជាមួយនឹង Pop Z រសជាតិថ្មីទទួលយកភាពស្រស់ស្រាយជាមួយនឹង Pop Z ទាំង4រសជាតិត្រជាក់ឆ្ងាញ់ជាមួយនឹង Pop Z រសជាតិកូឡា Cream Soda Strawberry និង Lime Lemon អាមេអាផ្លោកអត់អីទេគ្រាន់តែពិបាកនឹងខ្លួនអឺមិនមកចូលឆ្នាំឲ្យចាំងាប់អរគុណឲ្យសម្លាញ់ឆ្នាំហ្នឹងកូនឯងអាចន់មាននឹងបានមកអត់ទេបើប្រពន្ធវាថា20ខ្វែងហើយហើយ20ខ្វែងអីគេម្លាញ់វាកើតអេតហ្នឹងហ៎អាចន់មានកើតអេតអត់ទាន់នឹងច្បាស់ទេខោប្រពន្ធវាសង្ស័យអសនកូនពៅអញឆ្នាំនេះដឹងកាលមកចាំមើលផ្លូវវារាល់ថ្ងៃអញដូចនឹកកូនអាចន់មានដល់ហើយវ៉ៃដឹងកាលណាវាមក ឯងលឺភ្លេងបានហ្មងអាអូឯងចេញមកកូនណាអឺបានទេចឹងអូកូនហែជន់មីនមកចុះហើយចកូនអាសននឹងការណាវាមក នោះតាពុសនមកនោះ នោះអូនផ្ទះបងហើយនោះឪបងអឺអាសនមកហ៎កូនណែអូមអូមៀបសួរអូ ជំរាបសួ អឺ រតា ចកណាគេនេះអាសនស្រីខ្ញុំអូហែងដូរទៀតហ៎ហែងដូរមួយឆ្នាំមួយមកកូនមួយអូ5តហ្នឹងហើយអូមនាងហើយមនាងមុខមាត់ស្អាតបាតប៉ុណ្ណឹងដែរហើយមកយកកូនតាធ្វើអី ជុំបើគាត់សង្ហាដែរខ្ញុំមិនយក តែអានឹងខូចទេណា អត់អីទេខ្ញុំខូចដែរហ្នឹង មិនធំតែខូចទេអានឹងស្រីច្រើនទៀតហ៎ អត់អីទេខ្ញុំប្រុសច្រើនដែរ អាឡូអាជន់មីនអេមកអាសនកូនអាផ្លោកមកជីសាឡានហេមកជីអីនេះក៏ប្រាប់ឲ្យមកជីអេតមកអូនិយាយថាបាសខ្ញុំម៉ែបាស ពួកឯងតាឈឺធ្ងន់ណាស់កាត់សួរឯងសួររត់តបាស អេឯងកុំចេះហេនឹងក៏ចឹងដែរលឺបាសមិនបានទេបាសហេនៅល្អតាកូនអូដឹងមិនទេកូនអើយមើងអញអាសនឡាយតាណាសនមានណាអ៊ំឡានតាក់ស៊ីតាអូឡានតាក់ស៊ីចុះអាឡូអាជន់មីនអាពូមីអូសុំទោកូនឯងជីអីក៏ជីមកអាឡូអាម៉ាអឺឯងមករំសបាយនៅផ្ទះអញនេះអញទៅមកពីភ្នំពេញហ៎អាសណាអូឈឺឯងមកហៅពេទ្យមកកូនហើយតែឲ្យពួកម៉ែមកធ្វើអី កូនគេមកក៏ធ្វើបុណ្យឲ្យម៉ែឪហើយពួកឯងមកក្របួសគ្នាផឹក កុំនិយាយដាក់ពូចឹងចៅអាសណាហៅពេទ្យមើលអូតិចមកកូនគេលោស្អែកអូបានទៅវត្តអូអត់អីអូចាំទេហៅពេទ្យមកតាមផ្លែមកដល់ហើយអេសនអឺពួកនឹងមកដឹងទៅទល់ភ្លឺទៀតឯអញបើមកក្តាំងមកខ្ញុំហេវរំមកបង បានទេអាគុជគេឯងទៅស្ទែពសនវិញទៅហើយឯងមករំឲ្យដែរតាវិលមកហ៎ឈប់ឯងលឺភ្លេងបានហ្មងហ៎អូពេទ្យមកពេទ្យនោះឲ្យខ្ញុំ តាពេទ្យមកតា អើយបងពេទ្យនឹងគាត់មិន ពេទ្យនឹងតែចឹងទេមកពីយើងផឹកអត់ហៅអើមកតោះតោះតោះពេទ្យឯងមានរឿងអីបើអារម្មណ៍មកល្អបាច់ចាក់ក៏បានដែរពេទ្យតែឯងជួយគិតមើលខ្ញុំមកដល់កូនតែមិនហៅផឹកអីមិនទេអត់ផងអាណាមិនខឹងអូពេទ្យអីពេទ្យឥឡូវចាក់ថ្នាំខ្ញុំសិនមកឲ្យចាំហូបក៏បានដែរបងមើលពេទ្យនេះខឹងដល់ហើយបងឯងចុះដល់ខ្លួនតែឯងចិត្តតែយ៉ាងម៉េចខ្ញុំវាអត់ស្រួលពេទ្យក្នុងធុងដូចថប់ថប់ដូចចង់ផុតមិនដឹងឯងចុះមិនផុតហើយមកទៅពេទ្យឃើញអីណែបងណែអើល្អណាស់អូនឯងចុះអូនឯងឈឺអីខ្ញុំអត់ដឹងដែរពេទ្យជួបនិតមើលបន្តិចយកសាច់ខ្លែបងនិតមើលបន្តិចមើលចឹងអូបាទបងពេទ្យណែបងឯងមានកាប៉េះគូតមាត់ទេអូនណាអត់មានទេបងអើបើចឹងដាច់មួយតោះបាទបងឯងកុំភ្លេចជួយដាក់ថ្នាំឲ្យត្រូវអូនសុំមួយកែវទៀតមើលបាទបងចាំតិចណែបងមួយទៀតមកណែបងសុំមួយទៀតមកបានហើយពេទ្យពេទ្យឯងបីកែវឲ្យស្បឹងលោអើយចောက်ឲ្យឯងដឹកបានចាក់ថ្នាំអត់ទេបងពេទ្យអត់ចេះរំមែនបងវាខកបាត់អូនណាអីបងពេទ្យសាហាវតោះវាយគ្នាអាសនមិនអាសនអាគុជឯងទៅសួរមើលបាទតា អញធ្លាប់បានទេអាមើលដល់មកដែរបាច់ដាក់ក្បាលពួកនេះមកដល់មកឡូមកអាផ្ទះបាញ់អូយម៉ែអើយចុំវ៉ាន់លោកក៏សាកសិតម៉ែ បងនោះកូនយើងមកហើយ ជម្រាបសួរបែ អឺជម្រាបសួរអូហែងផងកូន បងសេរីបែយំអើយកុំគិតច្រើនហៅអញអូធ្វើសំដងសុកសុកសូមមេឈុំបានថ្ងៃបងសេរីបែយំបាត់អើយទៅនិយាយធ្វើអីសឹកគ្រួសារយើងនេះកូនមកអង្គុយមកអូន ហេឲ្យពរកូន អឺសាធុសាធុណែកូនផលិតកុំហៅជកូនហើយចាំអត់ឲ្យហៅកូនហៅអីតោះតោះហៅមិនក៏បានដែរណែកូនផលិតមកពីធ្វើសំណងហើយក៏ទិញភេសជ្ជៈប៉បស៊ីនេះយកមកជូនម៉ែអូសូមឲ្យកូនណែអឺឲ្យមានសង្សារច្រើនច្រើនអើសាធុយកអញវាចេះប៉ុណ្ណឹងសាធុសាធុសាធុ ហើយប៉បស៊ីនឹងឲ្យគេប្តី ប៉បស៊ីនឹងជាភេសជ្ជៈឆ្ងាយណាស់អូន ប៉បស៊ីរសជាតិស្ទ្រូប៊េរី បើមួយនេះប៉បស៊ីរសជាតិកូឡាហឺបែបើមួយនេះប៉បស៊ីរសជាតិគ្រីមសូដា ប៉បស៊ីរសជាតិស្ទ្រូប៊េរីនេះឆ្ងាញ់មែន បើប៉បស៊ីរសជាតិកូឡានេះក៏ឆ្ងាញ់ដែរបើប៉បស៊ីរសជាតិគ្រីមសូដានេះរត់តែឆ្ងាញ់បងនៅមានរសជាតិទៀតមីគឺរសជាតិឡាមលេមិនឆ្ងាញ់ដូចគ្នា ប៉បស៊ីរសជាតិផ្អែមឆ្ងាញ់ស្រស់ស្រាយហ្មង ប៉បស៊ីគឺជាក្រុមហ៊ុនដំបូងគេដែលទទួលបានវិញ្ញាបនបត្រជាច្រើនដូចជា ISO 9001 2015 ប្រព័ន្ធគ្រប់គ្រងគុណភាព GMP ប្រព័ន្ធអនុវត្តផលិតកម្មល្អ HACCP ប្រព័ន្ធសុវត្ថិភាពម្ហូបអាហារពានរង្វាន់សមិទ្ធផលផលិតភាពស5ហើយនិងពានរង្វាន់ឧស្សាហកម្មបៃតងកម្ពុជា បងប្អូនតាក់ទងបោះដុំបង្រាតាក់ទងតាមលេខទូរស័ព្ទនេះកូនគេមកអស់ហើយណូតែកូនអញ ឲ្យយកមកវិញហ៎អូខ្ញុំក៏មកដែរតា អូកូនអញមកហើយ Welcome home កូន ហើយអើយអត់ហូបបាយអូមើលទៅស្គមដល់ហើយ ហើយចុះឯងស្គមជាងឯងក៏មិនថាឬទោះថាឯងកើតអេទេ អីចុះណាគេថា ខ្ញុំហ្នឹងឲ្យឯងមើលយប់ឡើងដល់ស៊ីផឹករាល់ថ្ងៃ អើបើអត់កើតអេតឲ្យកូនខំប្រឹងរស់ស៊ី បីបារម្ភឯអូកូនប្រុសឯងម្នាក់នេះចាប់ពីថ្ងៃទៅស្អែកលែងក្រយ អូចាឥឡូវកូនឯងមានណាកូនអ អត់អូសូមជិះលើឯង100000មកឲ្យថ្លៃឡាន មកថងស្ដាប់មួយថ្ងៃនៅតក្រដែរអាជន់មីនឯឡូវចាស់ណាស់ ថាខ្ញុំចាស់ឲ្យចាស់ខ្ញុំទៀតណា អញបដៅឯងស្ដាប់អញទេ បាទអូ ហើយខែបនទៀតឯងមានទិញអីឲ្យជូនអូអត់ ទិញមកតាអូ អេទិញអីគេ ស្រោម អូអាថោកកូនគេទិញទៅប៉បស៊ីហើយទិញស្រោមឲ្យអញ មកពីអតាក់ស៊ីវាបើកលឿនពេកហើយខ្ញុំរត់នឹកអត់ឃើញ ខ្ញុំប្រាប់ថាទិញទៅប៉ាំងទិញទៅប៉ាំងតាអត់ជឿទៅទិញស្រោមឈប់មាត់អាបៅខ្ញុំនឹកឃើញថាចង់បានបុណ្យកប់មកអូ ហឹមអាថោក